្រតដល់គុណខ្មែរកម្ពុជាបាយបាយបាយ Hey Tintera, don't blink your eyes. It will be over very quickly. Cambodian, I love you all. Hey Tintera, don't blink your eyes. It will be over very quickly. Cambodian, I love you all. Are they picture?Are they picture? Are they picture?បាទសូមលំអរកាយគ្រប់នឹងជម្រាបសួរប្រិយមិត្តវិលមកកាននីតិព័ត៌មានកីឡាជាតិក៏ដូចជាអន្តរជាតិថ្ងៃនេះផងដែរខ្ញុំបាទខាន់ស្តង់ដាមានជាវីដេអូមួយដែលតាក់ទងទៅនឹងការប្រកួតដ៏សំខាន់មួយទៀតសម្រាប់កីឡាករកម្ពុជាគុណខ្មែររបស់យើងគឺកីឡាករធឿនធីរ៉ាប្រិយមិត្តទាំងអស់គ្នាប្រហែលជាជ្រាបហើយថាធឿនធីរ៉ាតាំងពីថ្ងៃទី24ខែធ្នូឆ្នាំ2022ប្រកួតជាមួយនឹងកីឡាករសាយយកភូមិផានមួងហើយបានផ្ដួលកីឡាករសាយយកភូមិផានមួងបាទដោយអាជ្ញាកណ្ដាលបញ្ឈប់ការប្រកួតត្រឹមទឹកទី1បាទនៅថៃហ្វៃគាត់វាយគេសន្លប់2នាក់នៅក្នុងទឹកទី1ដូចគ្នាដណ្ដើមយកខ្សែក្បាត់ថៃហ្វៃមកដល់ពេលនេះគឺមិនទាន់បានសម្រាកទេហើយគាត់មានភារកិច្ចមួយទៀតគឺត្រូវប្រកួតជាមួយនឹងកីឡាករធីអាហ្គោថៃសេរ៉ាដែលជាលំដាប់លេខ1របស់ប្រេស៊ីលហើយជាម្ចាស់ខ្សែក្បាត់ពិភពលោកច្រើនស្ថាប័នដែលខ្ញុំបានចេញនិយាយហើយនិយាយទៀតនឹងអញ្ចឹងឥឡូវហ្នឹងគឺគៀកដល់ថ្ងៃប្រកួតហើយថ្ងៃនេះគឺថ្ងៃទី7ខែ2ឆ្នាំ2023អញ្ចឹងគឺនៅសល់ពេលត្រឹមតែ4ថ្ងៃទៀតតែប៉ុណ្ណោះដល់ការប្រកួតដ៏សំខាន់រវាងកីឡាករធីអាហ្គោថៃសេរ៉ាជាមួយនឹងកីឡាកររបស់កម្ពុជាបាទធឿនធីរ៉ាអញ្ចឹងការប្រកួតនេះគឺជាការប្រកួតដណ្ដើមខ្សែក្រវ៉ាត់គុណខ្មែរពិភពលោកគឺ IPCC បាទគុណខ្មែរ World Championship នេះគឺជាខ្សែក្រវ៉ាត់ដ៏សំខាន់បំផុតដំបូងគេបំផុតរបស់កម្ពុជាហើយខ្ញុំមិនចង់ឲ្យវារបូតទៅដល់បាទដៃកីឡាករធីអាហ្គោទេខ្ញុំនិយាយដោយត្រង់ណាខ្សែក្រវ៉ាត់នេះខ្ញុំចង់ឲ្យកីឡាករកម្ពុជាដំបូងជាអ្នកគ្រងហើយខ្សែក្រវ៉ាត់នេះទៀតសោតគឺបើសិនជាឧទាហរណ៍ថាកីឡាកររវាងធីអាហ្គោនិងកីឡាករធឿនធីរ៉ាដណ្ដើមបានណាគឺមិនចាំបាច់ធ្វើអីទេគឺចាំតែការពៀខ្សែក្រវ៉ាត់នឹងតែម្ដងនៅក្នុងប្រភេទទម្ងន់គីឡូ71 72ហ្នឹងបាទគឺចាំតែការពៀខ្សែក្រវ៉ាត់ហ្នឹងណាបរទេសមកតែដើមរហូតតែម្ដងបាទរហូតតែម្ដងអញ្ចឹងនៅមុននេះដូចគ្នាធីអាហ្គោបានផ្ដាំផ្ញើមកធឿនធីរ៉ាច្រើនណាបាទឌឺដងធឿនធីរ៉ាបាទកុំឲ្យធឿនធីរ៉ាប្រព្រឹត្តផ្នែកឲ្យសោះប្រយ័ត្នសន្លប់ហើយគេស្រឡាញ់ប្រជាជនកម្ពុជាហើយខ្សែក្បាត់នេះគឺគេបដិញ្ញា 100% គេនឹងយកឲ្យបានតែម្ដងខ្សែក្បាត់ពិភពលោកគុណខ្មែរនោះនៅធីអាហ្គោប្រកាសឲ្យតែខ្សែក្បាត់ហ្នឹងគេយក 100% អញ្ចឹងធឿនធីរ៉ារបស់កម្ពុជាយើងនេះបាទទទួលការប្រកួតញឹកញាប់អាចប៉ះពាល់ដល់កត្តាការហ្វឹកហាត់ណាប្រិមមណាយើងនឹងស្រាប់ហើយបាទថាមួយសប្តាហ៍គាត់វាយមួយសប្តាហ៍គាត់វាយហើយអ្វីដែលយើងទទួលបានណាគាត់បានផ្ដល់បទសភាទៅកាន់អ្នកសារព័ត៌មានថាគាត់ឡើងប្រកួតនេះគឺដោយសារតែបើសិនជាគាត់ឡើងប្រកួតទៅគាត់លោកគ្រូឬក៏ក្លឹបនឹងអាចដាក់កីឡាករសិស្សប្អូនហ្នឹងចូលទៅក្នុងកម្មវិធីនឹងសុំគេដាក់បាន
បាទកីឡាករចំនួនក្រោយនឹងបានប្រកួតនឹងគេឯងដែរអញ្ចឹងចំណុចត្រង់ហ្នឹងមានន័យថាកម្មវិធីស្រុកខ្មែរយើងគឺដាក់គំនិតទៅលើគាត់ខ្លាំងណាពេលដែលគាត់ល្បីហ្នឹងគឺដាក់គំនិតចង់ឲ្យគាត់វាយក្នុងកម្មវិធីគេល្បីកម្មវិធីគេអញ្ចឹងមនុស្សមិនមែនមនុស្សយន្តទេបាទខ្ញុំសុំនិយាយអញ្ចឹងតែម្ដងថាមនុស្សមិនមែនមនុស្សយន្តទេអញ្ចឹងឥឡូវធីអាហ្គោគេផ្ដាំផ្ញើហើយណាតែខ្សែក្បាត់ហ្នឹង 100% គឺគេយកឲ្យបានតែម្ដងធីអាហ្គោអត់មានទទួលការប្រកួតទេបាទតាំងពីប៉ះឡាវចន្ទ្រាមកនេះបាទណាតាំងពីប៉ះឡាវចន្ទ្រាមកហ្នឹងគឺធីអាហ្គោអត់ដាល់ទទួលការប្រកួតទេនៅគេឈ្នះឡាវចន្ទ្រានៅក្នុងកម្មវិធីរបស់ស្ថានីយ៍ទូរទស្សន៍ Town បាទ Full HD TV ហើយឥឡូវហ្នឹងវាយនឹងក៏វាយនៅប៉ុស Town ទៀតបាទកម្មវិធីហ្នឹងដូចជានៅទឹកដីស្វាយរៀងបាទទឹកដីស្វាយរៀងអញ្ចឹងវាជារបត់ថ្មីនៅក្នុងវិស័យកីឡាប្រដាល់គុនខ្មែរហើយវាជាព្រឹត្តិការណ៍សំខាន់ថ្ងៃ24យើងឈ្នះខ្សែក្បាត់លំដាប់លេខ1នៅថៃគឺសង្វៀនថៃហ្វៃមកថ្ងៃទី5ថ្ងៃទី5ខែ2ព្រមសំណាងបានឈ្នះនៅថៃហ្វៃទៀតហើយទឹកមួយទៀតបាទនិយាយជារួមទៅកីឡាករកម្ពុជា3រូបបាទ3រូបបានវាយគូប្រកួតឲ្យសន្លប់4គូបាទកីឡាករ3នាក់វាយឲ្យគូប្រកួតសន្លប់4ប្រកួតនៅត្រឹមពាក់កណ្ដាលទឹកទី1ដូចគ្នាបាទទី1គឺអេលីតហ៊ុនកនទី2ធឿនធីរ៉ាបន្ទាប់មកទៀតធឿនធីរ៉ាទៀតបានផ្ដួលសាយយកពាក់កណ្ដាលទឹក1បន្ទាប់មកទៀតបាទព្រំសំណាងនៅព្រំសំណាងកម្ពុជាយើងនឹងបានផ្ដួលកីឡាករអង់គ្លេសបាទដោយក្បាច់ហនុមានកោស្ពានចូលពេញតែម្ដងបាទក្តេតក្អមហ្នឹងណាបោះជង្គង់ចូលពេញតែម្ដងបាទមិននៅទេប្រិមត្តណាក្បាច់នេះធ្ងន់ណាស់ព្រំសំណាងដឹងស្រាប់ហើយអាវុធរបស់គាត់ចេញមិនលឿនទេមួយមួយតែប្រសិទ្ធភាពបាទប្រសិទ្ធភាពហើយមួយវិញទៀតខ្ញុំចង់បញ្ជាក់ប្រាប់ទៅកីឡាករកម្ពុជាធឿនធីរ៉ាបាទការប្រកួតនេះអត់មែនលេងសើចទេបាទមិនមែនដោយការប្រកួតជាមួយនឹងកីឡាករឡាវបាទកីឡាករថៃបាទវាយលក្ខណៈលេងសើចអីច្រើនហ្នឹងខ្ញុំដឹងថាវាជាសិល្បៈនៃការប្រកួតក៏ប៉ុន្តែខ្សែក្រវ៉ាត់នេះមិនមែនជាខ្សែក្រវ៉ាត់លេងសើចទេជាខ្សែក្រវ៉ាត់លំដាប់លេខ1នៅស្រុកខ្មែរនេះពេលបច្ចុប្បន្នខ្ញុំហ៊ាននិយាយអញ្ចឹងមកនេះគឺជាខ្សែក្រវ៉ាត់ពិភពលោករបស់ខ្មែរណាដូចនៅភូមាគេមានខ្សែក្រវ៉ាត់ WLC Wallet Way ឃើញណាបែគេមាន WLC Wallet Way Championship បាទខ្សែក្រវ៉ាត់លំដាប់របស់គេណានៅថៃគេមាន WBC 1ថៃគេមានខ្សែក្រវ៉ាត់រាជាដាំនឿន Stadium ខ្សែក្រវ៉ាត់លំភិនីខ្សែក្រវ៉ាត់ជាច្រើនប្រភេទទៀតបាទណាអមសយាមខ្សែក្រវ៉ាត់ប៉ុស្លេខ7អីចឹងទៅបាទរបស់គេនោះតែយើងឥឡូវហ្នឹងគឺយើងមានខ្សែក្រវ៉ាត់ពិភពលោកដែលមានទទួលស្គាល់ដោយពិភពលោកណាបាទទង់ជាតិរាប់រយប្រទេសនៅលើខ្សែក្រវ៉ាត់គុណខ្មែររបស់យើងហ្នឹងដែលគេទទួលស្គាល់បើគេអត់ទទួលស្គាល់យើងគ្មានសិទ្ធិដាក់ទង់ជាតិគេនៅលើខ្សែក្រវ៉ាត់របស់យើងទេហើយក៏មានទង់ជាតិយើងដែរទង់ជាតិយើងគឺនៅផ្នែកខាងលើតែម្ដងបាទនៅប្រិមត្តណាបាទ
ទងជាតិយើងគឺនៅផ្នែកខាងលើខាងលើនៃខ្សែក្រវ៉ាត់នឹងតែម្ដងប្រិយមិត្តប៉និតមើលទៅឃើញហើយបាទខ្សែក្រវ៉ាត់កាទងជាតិកម្ពុជាខ្ញុំសប្បាយចិត្តណាបាទដោយសារតែខ្សែក្រវ៉ាត់ពិភពលោកខ្ញុំអត់ដែលឃើញទងជាតិកម្ពុជាទេណាប្រិយមិត្តណាបាទតែឥឡូវយើងឃើញអញ្ចឹងខ្ញុំសប្បាយចិត្តខ្ញុំរីករាយក្នុងនាមខ្ញុំជាប្រជាជនកម្ពុជាមួយរូបហើយខ្ញុំនិយាយនេះគឺនិយាយយ៉ាងជឿខ្ញុំទៅតែធ្វើការវះកាត់ហើយណាប្រិយមិត្តណាបាទអញ្ចឹងខ្ញុំនិយាយនេះគឺនិយាយយ៉ាងជឿទេដោយសារតែខ្ញុំមិនចង់ឲ្យធឿនធារាបាត់បង់ខ្សែក្រវ៉ាត់ហ្នឹងណាខ្ញុំនិយាយនោះទៅខ្ញុំធ្វើការវះកាត់រួចដល់ពីថ្ងៃទី6បាទខ្ញុំមានបញ្ហាមាត់នៅក្នុងមាត់របស់ខ្ញុំហ្នឹងតែម្ដងបាទមានបញ្ហាខ្លាំងបាទរហូតដល់ថ្នាក់ចាក់ថ្នាំស្ពឹកបាទប្រភេទលេខ1នាំចូលពីបារាំងបាទដុកទ័រធំមកពីភ្នំពេញមកមើលឲ្យចាក់អស់4ដបកន្លះអត់ស្ពឹកបាទអត់ស្ពឹកទៀតលទ្ធផលគឺត្រូវតែវះបាទលទ្ធផលត្រូវតែវះតែលេខថ្នាំឲ្យចាក់ថ្នាំទៅឃើញថាអាចនិយាយបានអញ្ចឹងខ្ញុំក៏និយាយដោយសារតែខ្ញុំឆ្លាញ់គុណខ្មែរខ្លាំងហើយខ្ញុំមិនចង់ឲ្យវាបាត់បង់ខ្សែក្រវ៉ាត់នឹងទៅមិនមែនថាបាត់បង់ទៅគឺគេយកទៅបាត់ទេគ្រាន់តែថាដំបូងយើងចង់ឲ្យកីឡាករកម្ពុជាយើងក្រោងបាទចង់ឲ្យកីឡាករកម្ពុជាយើងក្រោងអញ្ចឹងប្រិយមិត្តណាបាទធីអាកូគេប្រកាសឲ្យ 100% គេយកហើយប្រិយមិត្តគិតថាធឿនធារាអាចទប់ធីអាកូបានអត់បាទសម្រាប់ការប្រកួតនេះហើយខ្ញុំធានាជូន100សន្លប់ 85% ជាចុងក្រោយអើសុំមួយទៀតខ្ញុំជាកណាបាទខ្ញុំជាកគូនេះខ្ញុំនៅតែជឿជាក់ថាធឿនធារានឹងធ្វើបានល្អអញ្ចឹងខ្ញុំគិតថាធឿនធារា 55% ធីអាកូ 45% សម្រាប់ការប្រកួតដោយសារវាយនៅក្នុងដីអញ្ចឹងមានន័យថាវាយនៅក្នុងដីមិនមែនយើងអាងគណៈកម្មការអាងអីដោយសារតែសន្ទុះការគ្រប់គ្រងការលើកទឹកចិត្តនឹងធ្វើឲ្យកីឡាករពុះកជ្រុលខ្លាំងអញ្ចឹងខ្ញុំគិតថាធឿនធារានឹងធ្វើបានល្អជាចុងក្រោយសូមជម្រាបលាប្រិយមិត្ត Proud Down Kun Khmer Cambodia